សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំបង្ហាញចំណុចទាំង6ដែលភាគច្រើនយើងយកមកប្រើប្រាស់នៅក្នុងការបង្កើត scene exterior ចំណុចទី1គឺការបង្កើត scene នៅពេលដែលយើងបង្កើត scene យើងតែងតែបង្កើនកំហុសដូចជាការបង្កើត creating floor ឬក៏ប្រភេទជា corner ឬក៏ reflection មិនល្អហើយនឹងយើងប្រើរបស់ដដែលច្រើនពេកឥឡូវបើងាកមកមើល scene របស់ខ្ញុំវិញជាទូទៅខ្ញុំអត់សូវយក texture ដើម្បីកាត់ឲ្យ floor ខ្ញុំសុខចិត្តពុះវាដើម្បីដាច់បង្កើតជាក្តារប្រទេសមួយចំណុចមួយទៀតគឺ corner ជាទូទៅនៅក្នុង scene នីមួយៗវាមិនអាចថាយើងមាន90 degree គ្រប់កន្លែងទេវាមានកន្លែងខ្លះ smooth មានកន្លែងខ្លះកលាក់មានកន្លែងខ្លះបែកមានកន្លែងខ្លះអីចឹងទៅអញ្ចឹងអារបស់ទាំងអស់ហ្នឹងវាធ្វើឲ្យ scene របស់យើងហ្នឹងវាមើលទៅវា more realistic ជាងមុននេះគឺជា scene ដែលខ្ញុំ download ចេញពី internet យើងឃើញថាសូម្បីតែកលាក់មិនតិចនៅក្នុង scene ហ្នឹងក៏វាកាត់ស្មើហើយ texture ហ្នឹងក៏វាប្រើប្រាស់បានល្អដែរចំណុចទី2គឺ texture ចំណុចដែលគួរជៀសវាងនៅពេលដែលយើងចាក់ texture ដែលមានទំហំតូចទៅលើ object ដែលមានទំហំធំវាធ្វើឲ្យមាន scene ច្រើនអញ្ចឹងយើងយក texture ហ្នឹងយកមកចូលក្នុង Photoshop ហើយបង្កើតទៅជា texture មួយថ្មីដែលកាត់បន្ថយកុំឲ្យវាមានធ្នេរជាធម្មតានៅពេលដែល scene យើងមានទឹកអញ្ចឹងវាប្រកាសជាមានកន្លែងប្រឡាក់ស្នាមទឹកតិចតួចចំណុចទី3គឺការបង្កើត landscape ក្នុងការបង្កើតដើមឈើយើងអាចប្រើប្រាស់ប្រភេទជា plugin មួយនេះឈ្មោះ Luwork ឬក៏យើងប្រើជាប្រភេទ proxy ក៏បាននៅក្នុង Luwork វាមាន property របស់វាក្នុងដើមឈើមួយមានទិន្នន័យរបស់វារៀងៗខ្លួនខ្លះអាចដូរតាមប្រភេទ season របស់វាហើយដូរទៅតាមវាមានអាចដូរទៅតាមប្រភេទអាយុរបស់ដើមឈើហ្នឹងដើមឈើទំទៅដោះវាទំហំមិនស្លឹកវាតិចស្លឹកវាច្រើនយើងអាចដូរទៅតាមហ្នឹងដែរនិយាយទៅ Luwork ហ្នឹងវាមានប្រភេទដើមឈើច្រើនអញ្ចឹងយើងងាយស្រួលការ pick វាងាយស្រួលប្រើជាង V-Ray proxy ប៉ុន្តែអ្វីដែលវាមានផលវិបាកហ្នឹងគឺវា render ស៊ីម៉ោង plugin មួយទៀតគឺ scatter ក៏វាមាន library របស់វាដែរប៉ុន្តែវា focus ពីច្រើនគឺទៅលើស្មៅហើយនឹងប្រភេទផ្កាឬក៏ប្រភេទ landscape ច្រើនហើយយើងក៏អាច generate វាទៅតាមអ្វីដែលយើងចង់បានស្មៅទំហំតូចមាន rotation ឬក៏មានប្រភេទស្មៅតូចស្មៅខ្លីស្មៅអីចឹងទៅហើយមុខងារមួយទៀតក៏វាអាច generate object ដែលយើងចង់បានឬក៏យើង download ចេញពី 3D warehouse ប្រភេទជា grass ឬក៏ជាប្រភេទដើមឈើឬក៏អីហើយយើងយកមក generate នៅលើ ground ដែលយើងចង់ប្រើចំណុចទី4គឺ lighting ចំពោះការ create មិនថា scene interior ឬក៏ interior វាជាចំណុចសំខាន់បំផុតនៅពេលដែលយើង render ជាទូទៅខ្ញុំតែងតែស្វែងរករូបភាព visualization នៅក្នុង internet តែគេប្រើប្រាស់ប្រភេទ lighting បែបម៉េចមាន contrast light រវាងពន្លឺពណ៌លឿងហើយនិងពណ៌សហើយនឹងពេលខ្លះគេប្រើជាប្រភេទពន្លឺ reflection ពី concrete តិចនៅក្នុង scene មួយនេះខ្ញុំប្រើប្រាស់ sunlight មិនមែនជាភ្លើងមែនទេប៉ុន្តែខ្ញុំប្រើប្រាស់វាដើម្បីបង្កើតជា shadow ទី1ហើយនឹង dome ដើម្បីបង្កើត background sky ហើយនឹង home light គឺជា main light ដើម្បីបង្កើត contrast ជាមួយទៅនឹងភ្លើង sun ហើយនឹងបង្កើត shadow ថ្មីមួយទៀតហើយនឹង rectangle light ដើម្បីបង្កើត reflection concrete ហើយនឹងបំពេញភ្លើងមួយចំនួននៅតាមផ្លូវដើរ
ចំណុចទី5គឺ camera composition ចំណុចទី6គឺ post production ជាទូទៅខ្ញុំពិចារណាប្រើ next collection ដើម្បីកែពណ៌រូបភាពពីព្រោះតែវាមាន library របស់វាងាយស្រួលក្នុងការប្រើប្រាស់យើងអត់ចាំបាច់ត្រូវពេលខ្លះយើងអត់ចាំបាច់ត្រូវស្រេកខ្លួនឯងថាត្រូវដកអីប្រហែល exposure អីប្រហែលយើងអាច pick តាមរូបភាពដែលយើងមើលឃើញជាក់ស្ដែងយើងឆ្លាញ់មួយណាយើងយកមួយហ្នឹងហើយក៏យើងអាច edit មួយចំនួនទៅតាមអ្វីដែលយើងចង់បានបន្ថែមចំពោះ plugin មួយទៀតគឺ perfect clear វាស្តៀងជាមួយនឹង next collection ដែរប៉ុន្តែ library របស់វាមិនសូវជាមានច្រើនដូច next collection ទេប៉ុន្តែខ្ញុំក៏ចូលចិត្តប្រើវាដើម្បីព្រោះវាកែវាមានលក្ខណៈកែងាយស្រួលហើយមើលទៅគឺ interesting អូខេអ្នកទាំងអស់គ្នាវីដេអូនេះចប់តែប៉ុណ្ណេះហើយបើសិនជាអ្នកទាំងអស់គ្នាឆ្ងល់អីឬក៏អត់ទាន់មាន plugin អ្វីដែលខ្ញុំបង្ហាញទាំងប្រហែលហ្នឹងគឺអាច comment នៅខាងក្រោមហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ